ការប្រគួតដណ្ដើមខ្សែក្រវាត់គុណខ្មែរពិភពលោក IPCC គុណខ្មែរ World Champion នេះទឹកដីខេត្តស្វាយរៀងនាថ្ងៃត្រីថ្ងៃទី11ខែកុម្ភៈនេះមានអ្នកទស្សនារាប់ពាន់នាក់និងមានអ្នកទស្សនាតាមការផ្សាយជាង360000នាក់នៅក្នុងនោះក៏មានប្រមុខរដ្ឋអភិបាលកម្ពុជានិងស្ដេចប្រដាល់ថៃប៊ូខៅបាញ់ជមេចូលរួមទស្សនាផងដែរដែលនេះជាការចាក់ទុកថាកំណត់ត្រាមិនធ្លាប់មាននោះទេសម្រាប់ព្រឹត្តិការណ៍ប្រគួតប្រដាល់គុណខ្មែរនៅកម្ពុជា ល <coughs> ោក yeah, កឹមសរុនកុសលប្រធានម៉ាហ្វាយនឹងតំណាងស្ថាប័ន International Professional Combat Council ឬហៅកាត់ថា IPCC ប្រចាំប្រទេសកម្ពុជាបាននឹងថាវាជាមហាជោគជ័យនឹងជាប្រវត្តិសាស្ត្រសម្រាប់ប្រតិកម្មនេះហើយការប្រកួតនេះមិនមែនល្អតែគូធឿនធារានិងធីអាហ្គូនោះទេប៉ុន្តែគូប្រកួតផ្សេងផ្សេងទៀតសុទ្ធតែល្អទាំងអស់សម្រាប់ការប្រកួតកាលពីយប់ថ្ងៃសៅរ៍នោះដែរជាងខ្លាំងដែលជាកីឡាករចម្រើសជាតិ Kickboxing ឈុតសរិយវាន់ថងស្ទើតែ បាក់មុខក្រោមគណាប់ដៃរបស់កីឡាករចំនួនក្រៅក្របិប្រេយពេចសម្បត្តិទៅហើយក្នុងការប្រកួតបែបម៉ា្វ្វាយមួយទឹក9នាទីដោយកីឡាករឈុតសរិវាន់ថងបានព្យាយាមវាយបដូជាមួយនឹងកីឡាករពេចសម្បត្តិយ៉ាងអំណត់បំផុតប៉ុន្តែគណាប់ដៃនឹងការវាយកែងចូលធ្ងន់ធ្ងររបស់សម្បត្តិធ្វើឲ្យវាន់ថងធ្លាក់កម្លាំងខ្លាំង 3នាទីចុងក្រោយវាន់ថងដែលមានឈាមហូរពេញចំហៀងមុខខាងស្ដាំនោះស្ទើរតែកយ៉ាងម្ដងម្ដងក្រោមការវាយកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិទៅហើយប៉ុន្តែកីឡាកររូបនេះពិតជាមានភាពស៊ូខ្លាំងដោយបានព្យាយាមវាយបដូទាំងមានរបួសចប់ខ្លួនរហូតដល់ចប់ទឹក9នាទីនិងត្រូវបានប្រកាសឲ្យស្មើគ្នាតាមបែបម៉ាហ្វាយបើគ្មានអ្នកសំឡប់ត្រូវកំណត់ឲ្យស្មើគ្នា ចំណែកកីឡាករឡៅច িত্র ាបានយកឈ្នះកីឡាករថៃកូឡាបសូដោយពិន្ទុសម្រាប់ការប្រកួត3ទឹកហើយក៏មាននឹងការប្រកួតចំនួន4គូផ្សេងទៀតដែលការប្រកួតសពតែស្វាត់ស្វាយដូចគ្នាលោកកឹមសរុនក៏សល់បានអង្អងថាតាមរយៈព្រឹត្តិការណ៍នេះពិតជាបានផ្សព្វផ្សាយគុណខ្មែរខ្លាំងទៅកាន់ពិភពលោកគណៈដែលលោកសានសានគូសេរី ប្រធាន IPCC ពិភពលោកក៏បានសម្ដែងពីការគ្រប់គ្រងនិងជួយផ្សព្វផ្សាយគុណខ្មែរទៅការពិភពលោកផងដែរលោកកឹមសុរុនក៏សល់បានបន្តថាព្រឹត្តិការណ៍នេះយើងបានឡាយទៅប្រទេសជាច្រើនទៀតទាំងនៅអាស៊ីនិងអឺរ៉ុបហើយខាងវៀតណាមក៏បានយកលਿੰងយើងទៅដាក់លើផេក Facebook របស់គេទៅទៀតគឺលោកសានសានគូសារីបានជួយផ្សព្វផ្សាយគុណខ្មែរយើងខ្លាំងណាស់ព្រោះខ្សែក្រវាត់របស់គាត់ទៅដល់ទីណាក៏មានពាក្យគុណខ្មែរនៅលើខ្សែក្រវាត់ហើយយើងបានធ្វើខ្សែក្រវាត់ពីរទៀត គ que eh. ឺខ្សែក្រវាត់គុណខ្មែរ European Champion និងខ្សែក្រវាត់គុណខ្មែរ Japan Champion ឲ្យគេវាយដណ្ដើមលោកស្រុនកុសលបន្ថែមថាវាជាជោគជ័យដ៏ធំមួយហើយសង្កត់ថាកីឡាករកម្ពុជារបស់យើងផ្សេងផ្សេងទៀតនឹងធ្វើបានល្អដូចធឿនធីរ៉ាព្រោះយើងផ្សព្វផ្សាយគុណខ្មែរមិនមែនយើងដើរផ្សព្វផ្សាយតែមាត់ទៅទេនោះឡើយយើងផ្សព្វផ្សាយដោយយើងមានចម្លាក់ប្រដាល់គុណខ្មែរ នៅតាមប្រាងប្រាសាទនៅអង្គរវត្តព្រមទាំងមានក ලා ករមានសមត្ថភាពទៅបដូលគេទៅគេទទួលស្គាល់គុណខ្មែរពិតប្រកបមែន